ក្នុងនាមខ្ញុំជាគ្រូបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណនៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណក្រសួងសុខាភិបាលខ្ញុំបាទទូសេងហួរសូមចែករំលែកនៅចំណេះដឹងតកតងជាមួយនឹងបញ្ហាសុខភាពនិងដំណោះស្រាយសុខភាពបញ្ហាសុខភាពយើងរាល់ថ្ងៃនេះយើងផ្ដោតទៅលើការតែព្យាបាលទៅលើរោគសញ្ញាតែយើងមិនព្យាបាលទៅលើឫសគល់ដែលធ្វើឲ្យកើតរោគនៅក្នុងខ្លួនរបស់យើងរាល់ថ្ងៃយើងត្រូវដឹងថាយើងត្រូវបានត្រួតត្រងជីវិតទៅដោយជីវជាតិទាំង7មានខ្លាញ់ស្ករវីតាមីនប្រូតេអ៊ីនរ៉ែជីវជាតិសរសៃហើយនិងទឹកអញ្ចឹងយើងត្រូវថ្លឹងគ្នាធ្វើម៉េចឲ្យជីវជាតិទាំង7ហ្នឹងវាស្មើវាបាឡិនមិនលើសមិនខ្វះកាលណាយើងលើសខ្លាញ់យើងមានខ្លាញ់កោអត់ប្រយោជន៍ច្រើនធ្វើឲ្យយើងប្រឈមមុខនឹងជំងឺលើសឈាមជំងឺលើសឈាមរ៉ាំរ៉ៃយូរឆ្នាំទៅវាអាចធ្វើឲ្យលោកអ្នកប្រឈមមុខនឹងជំងឺគាំងបេះដូងនិងជំងឺស្លាប់មួយចំនួនខ្លួនដូច្នេះបើយើងដឹងថាយើងលើសកូលេស្តេរ៉ុលមិនល្អខ្លាញ់កោអត់ប្រយោជន៍ច្រើនយើងត្រូវតែប្រើស្រាឱសថបុរាណឬក៏ចំណាំងឈើឱសថបុរាណបាទនឹងតំណាប់ផ្លែឈើផ្លាំក៏ដូចជា spirulina និង rye brands ដើម្បីអីដើម្បីជួយដុតជាតិខ្លាញ់បាទកាលណាយើងជួយដុតជាតិខ្លាញ់អញ្ចឹងអាខ្លាញ់ក៏អត់ប្រយោជន៍ដែលវាដូចជាទៅយោទឹកដល់ស្ទះទៅដល់ស្លែអញ្ចឹងបាទយើងដុតស្លែលាងស្លែនឹងចាញ់អញ្ចឹងទឹកវារត់ស្រួលតែយើងកុំប្រើវិធីសាស្ត្រពង្រីកពង្រួមបាទកាលណាយើងប្រើឱសថសម័យច្រើនវារិចរួមសរសៃយើងប្រើវាយបញ្ចុះជាតិស្ករជាយើងវាយបើចុះឈាមអញ្ចឹងទៅវាសម័យចិត្តវាធូរមួយផ្លែតមួយផ្លែតហ្នឹងហើយក៏តែប្រើយូរទៅវាមានបញ្ហាលើឈាមកាន់តែធ្ងន់ធ្ងរទៅថ្ងៃក្រោយទៅវាអាចប្រឈមមុខនឹងជំងឺគាំងបេះដូងនិងស្លាប់មួយជើងខ្លួនហើយស្លាប់មួយជើងខ្លួននេះឥឡូវនេះច្រើនពេញវាលប្រជាជនឲ្យតែឥឡូវនេះប្រជាជនថាពីមុនទៅមនុស្សចាស់គាត់ឈឺច្រើនក៏តែដល់សោះឥឡូវមនុស្សចាស់គាត់ឈឺគាត់ចេះតែរកវិធីព្យាបាលដល់តែពើវ័យកណ្ដាលអឺ3ជាង4នេះគាត់គិតថាគាត់មិនទាន់ដល់វ័យចាស់ទេអញ្ចឹងខ្ញុំឃើញថាមានប្អូនប្អូនមិត្តភក្តិខ្ញុំខ្លះគាត់តែអាយុ20ជាង3នេះបាទគាត់អឺវ័យមិត្តហ្នឹងទៅគាត់ដួលព្រោះដល់ពើដួលទៅយកទៅពេទ្យមួយរយៈក្រោយមកគាត់ស្លាប់ដោយសារអីដាច់សរសៃឈាមគូក្បាលស្លាប់មួយជើងខ្លួនទាញវិជ្ជាមាត់អញ្ចឹងកុំថាឡើយមនុស្សចាស់សំបីតែក្មេងឲ្យតែយើងដឹងតែយើងថប់មិនទ្រូងយើងដឹងថាឈាមរត់មិនស្រួលទេយើងត្រូវតែប្រញាប់នៅក្នុងការមើលថែសុខភាពដែរឥឡូវទឹកនោមផ្អែមមានតាំងពីអាយុ7ឆ្នាំទៅបាទអញ្ចឹងមិនថាក្មេងមិនថាចាស់អាចប្រឈមមុខនឹងជំងឺកាចសាហាវជំងឺរ៉ាំរ៉ៃវាអាចឆក់យកជីវិតដោយមិនខ្វល់ថាក្មេងឬក៏ចាស់នោះទេតាក់ទងជាមួយនឹងជំងឺលើសឈាមនេះយើងត្រូវតែធ្វើការដុតជាតិខ្លាញ់នៅតាមសរសៃឈាមហ្នឹងហើយនឹងអាត្រាបេះដូងផងដែរដើម្បីឲ្យឈាមរត់ស្រួលអញ្ចឹងវាមិនមែនលើសបរិមាណឈាមទេវាលើសចរន្តសម្ពាធឈាមចំណែកឯអញ្ចឹងតាក់ទងនឹងជំងឺលើសឈាមនេះយើងមានផលិតផល fish oil និង krill oil សម្រាប់ជួយលោកអ្នកបានបាទគឺពិសេសមែនតើហើយសម្រាប់ជំងឺទឹកនោមផ្អែមវិញកាលណាយើងប្រើថ្នាំបចុះជាតិស្ករគឺវាចុះទៅវាសម្បាយចិត្តអាផ្លែមផ្លែតក៏មិនតែលោកអ្នកត្រូវតែប្រើវារហូតឬក៏ចាក់អង់សូលីនក្បាលពោះអញ្ចឹងអឺភាសាបារាំងហៅថាអង់សូលីនភាសាអង់គ្លេសហៅថា insulin តើអ្នកណាជាអ្នកគ្រប់គ្រងជាតិស្ករនៅក្នុងឈាមគឺកោសិកាលំពេងឈ្មោះថា beta cell beta cell លំពេងនេះមានសារៈប្រយោជន៍ណាស់សម្រាប់អឺទៅគ្រប់គ្រងលំនឹងជាតិស្ករនៅក្នុងឈាម beta cell លំពេងជាកោសិកាសម្រាប់ផលិតអង់សូលីនទៅគ្រប់គ្រងលំនឹងជាតិស្ករនៅក្នុងឈាមដែលលោកអ្នកដឹងទេថាវាត្រូវការអ្វីវាត្រូវការស្ករតែមិនមែនស្ករបំលែងយឺតទេវាត្រូវការស្ករបំលែងលឿនអូខេខ្លាញ់គឺវាមានកូលេស្តេរ៉ុលល្អកូលេស្តេរ៉ុលមិនល្អកូលេស្តេរ៉ុលមិនកូលេស្ករកូលេស្តេរ៉ុលល្អវាទៅបំផ្លាញកូលេស្តេរ៉ុលមិនល្អរីឯស្ករវាមានស្ករបំលែងយឺតនិងស្ករបំលែងលឿនស្ករបំលែងយឺតវាមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់រាងកាយរបស់យើងធ្វើឲ្យចោលនៅក្នុងវាធ្វើឲ្យឡើងជាតិស្ករនោះវាបរិមាណស្ករវាឡើងកំហុកនៅក្នុងឈាមស្របពេលដែល beta cell លំពេងមិនអាចបញ្ចេញអង់សូលីនបានទៀត
គឺវាគ្រោះថ្នាក់ណាស់សម្រាប់សុខភាពរបស់យើងអញ្ចឹងជប៉ុនបានស្រាវជ្រាវឃើញថាមនុស្សយើងពីសម័យមុនมันងាយកើតជំងឺលើសស្គរលើសខ្លាញ់លើអីនឹងទេដោយសារអីដោយសារមនុស្សពីសម័យមុនហូមកោបបកដៃអញ្ចឹងវាសល់អាជាតិ gamma arsenal ព្រេងកទក់ស្រូវនេះសម្រាប់ធ្វើឲ្យគុកគង់ទៅដល់លំពេងណាកោសិកាលំពេងឈ្មោះ beta cell នេះវាចេញអង់សាលីនបានតែធម្មជាតិទៅគ្រប់គ្រងជាតិស្ករអញ្ចឹងយើងមានផលិតផលដែលធ្វើចេញអំពីព្រេងស្រូវសម្រូបនេះព្រេងស្រូវសម្រូបនេះមកក្បាលកម្រាស់នេះពីនិយាយពីអត្ថប្រយោជន៍អញ្ចឹងខ្ញុំមិនអាយរៀបរាប់អស់ទេគ្រាន់តែដឹងថា100គុណបាទអញ្ចឹងស្រូវគឺយើងដឹងស្រូវមនុស្សយើងហូបបាយមួយជីវិតមួយជីវិតហូបបាយហូបបាយជាប្រចាំចំជីវិតផ្សារភ្ជាប់ជាមួយនឹងស្រូវអង្គបាយនេះឯងតែដោយសារតែការជឿនលឿនវិទ្យាសាស្ត្រជឿនលឿនយើងកិនអស់មិនដូចសម័យមុនយើងបុកដៃនេះអញ្ចឹងយើងត្រូវងាកទៅរកអង្គសម្រូបវិញយើងអាចកំងឲ្យគេកិនសល់សម្រូបឬយើងទិញអង្គសម្រូបយកមកហូបបាទតែបើសិនជាយើងប្រើអង្គសម្រិតសសដូចកញ្ចក់ដូចរាល់ថ្ងៃនេះយើងប្រឈមមុខនឹងជំងឺទឹកនោមផ្អែមជប៉ុនបានស្រាវជ្រាវថាបើហូបជាប់គ្នា4ដល់10ឆ្នាំជាប់គ្នាមនុស្ស10នាក់មាន2ទៅ3នាក់ប្រឈមមុខទឹកនោមផ្អែមនេះជាអត្រាមួយដ៏ខ្ពស់ណាស់អញ្ចឹងយើងអាចប្រើផលិតផលខាងក្រុមហ៊ុន MENGHENG Group និង PSI បានគឺផលិតផលដែលធ្វើចេញអំពីព្រេងកទក់ស្រូវនេះយើងបើកទឹកដោះស្រូវមកក្នុង900គ្រាប់ស្រូវយើងផលិតបានតែ1គ្រាប់ទេបាទ1គ្រាប់នេះមានបរិមាណ500មីលីក្រាមដែលយើងហូបពីព្រឹកមួយល្ងាចអស់បារម្ភជាមួយនឹងជំងឺលើសខ្លាញ់លើសស្គរបាទហើយវាជួយប្រគ្រប់នៅជីវជាតិរ៉ែប្រូតេអ៊ីនវីតាមីននិងជាតិសរសៃផងដែរហើយបងប្អូនត្រូវដឹងថាសុខភាពរបស់យើងយើងត្រូវហូបទឹកមួយថ្ងៃ3លីត្រប្រភេទទឹករ៉ែទឹកមីនរ៉លហើយនឹងគេង6ម៉ោងយ៉ាងតិចដើម្បីឲ្យមានសុខភាពល្អវត្ថុធាតុដើម1000មុខផ្សំដោយលោកគ្រូអសិតបារាណស៊ូសេងហួរព្យាបាលជំងឺស្លាប់មួយជ្រៀងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទវាទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលអសិតបារាណយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបូកនឹងចិនហើយចិត្តខ្ញុំនេះនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអស់មួយជ្រៀងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនចាំប្រម៉ូសិនក្នុងម្ដបនេះម្ដបនេះប្រម៉ូសិនតែង1ថែមជូន12ហើយបងប្អូនណាតែង1ថែមជូន2អញ្ចឹងសូមតាក់តងមក inbox page ឬក៏តាក់តងមកលេខទូរស័ព្ទដែលមាននៅក្នុង page របស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសិទ្ធបរានយើងគឺផ្សំពីឬឈើធម្មជាតិសុទ្ធ 100% មានឬឈើខ្មែរបុកនឹងចិនស្រ័យសម្បត្តិ spirulina នេះគឺទៅលើជំងឺទូទៅមានបញ្ហាក្រពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគីនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោខ្យល់អាសាហប់ហប់ថប់ធុងអីហ្នឹងគឺអាចប្រើបានប្រកាយមែនទែនសម្រាប់អ្នកដែលហើយហត់សោះសើចអស់កម្លាំងអត់សូវមានគ្រាប់ឈាមក្រហមព្រោះវាមានទូទីក្នុងការបង្ការគ្រាប់ឈាមក្រហមបានច្រើនមកកំប៉ុងគឺមានយើងមាន500គ្រាប់មាន1200គ្រាប់និង300គ្រាប់អញ្ចឹងខ្ញុំសូមប្រាប់តម្លៃសម្រាប់តម្លៃ300គ្រាប់មកកំប៉ុង25ដុល្លារទិញ1ថែម1ប្រម៉ូសិន500គ្រាប់មកកំប៉ុង45ទិញ1ថែម1បាន2ទិញ2ថែម14ប្រម៉ូសិនសម្រាប់1200គ្រាប់កំប៉ុងធំមកកំប៉ុង95ដុល្លារទិញមកកំប៉ុងថែមជូន2កំប៉ុងទិញ2ថែម4ដូចគ្នាអញ្ចឹងក្រុមហ៊ុនគឺមានការបន្ថែមច្រើនមែនទែនទៅលើបងប្អូនទាំងអតិជនចាស់និងថ្មីសូមធានាជូនថាសារាយសមុទ្រនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាសារាយនៅបាតសមុទ្រសម្បិតតៃសាឡាមុនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់តែ4ម៉ែត្រផ្ទះល្វែងហើយខ្លាឃ្មុំដែលស៊ីត្រីសាឡាមុននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់តែមួយអាទិត្យអសិទ្ធបរានមេងហេង100គុណនេះឯកទេសទៅលើជំងឺទូទៅជំងឺដូចជាស្លាប់មកជាហៀងខ្លួនទឹកនោមផ្អែមលើឈាមមហារីករោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកអត់មានកូនខ្សោយកលៀងខ្សោយផ្លូវភេទគឺអាចព្យាបាលបានមានសុខភាពពោះជាវត្ថុធាតុដើមឲ្យផ្សំចេញពីឫសឈើជាច្រើនរយមុខគឺមាននៅក្រុមហ៊ុនលោកគ្រូអសិទ្ធបរានស៊ូសេងហ៊ូអញ្ចឹងតម្លៃមួយកញ្ចប់នេះធម្មតាមួយខែប្រើអស់ពីរកញ្ចប់នេះមួយកញ្ចប់នេះគឺប្រម៉ូសិនឈុតមួយឈុតថែមមួយឈុតក្នុងមួយឈុតហ្នឹងប្រើបានដល់តែ3ខែ150ដុល្លារថែមមួយឈុតទៀតចឹងបងប្អូនប្រើបាន3ខែអ្នកដែលគាត់ចូលចិត្តហូបតែជាប្រចាំដើម្បីសុខភាពដុតជាតិខ្លាញ់ជួយបេះដូងជួយសុខភាពទូទៅអញ្ចឹងអាចតកតងតែងតែបៃតងពីក្រុមហ៊ុនលោកគ្រូអសិទ្ធបរានស៊ូសេងហ៊ូបាន
មកកញ្ចប់ធំនេះមាន40កញ្ចប់តូចនេះតម្លៃ15ដុល្លារបងប្អូនទិញយកច្រើនមានតម្លៃធូរជាតម្លៃបោះដុំតាមនោះទៀតដើម្បីយកទៅលក់បន្តប្រម៉ូសិនសម្រាប់អ្នកដែលគាត់ប្រើគឺយើងទិញ5គឺថែមជូនមកកញ្ចប់ធំហ្មងចឹងបងប្អូនគាត់ចូលចិត្តហូបកាហ្វេជាប្រចាំកាហ្វេនេះគឺអត់មានភ័យធ្វើទុកបេះដូងញាន់ធ្រូងញ៉ាំទៅគេអត់លក់គឺអត់ទេអ្នកមានបញ្ហាហូបកាហ្វេលើទីផ្សារបានគឺធានាប្រើបានណាមួយថ្ងៃចង់ញ៉ាំ2 3កែវក៏អត់បញ្ហាដែរអញ្ចឹងកាហ្វេនេះគឺជាកាហ្វេអាហារបំពេញជួយដល់សុខភាពទូទៅសុខភាពបេះដូងដុតជាតិខ្លាញ់ស្រួលបាត់ជើងគឺជួយទាំងអស់ពិសេសសម្រាប់អ្នកដែលគាត់និយមចូលចិត្តហូបកាហ្វេជាប្រចាំអញ្ចឹងមកកញ្ចប់នេះគឺមាន30កញ្ចប់តូចមកកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ15ដុល្លារបងប្អូនគាត់ទិញអឺប្រម៉ូសិនគឺយក5កញ្ចប់ធំថែមជូនមួយកញ្ចប់ធំអញ្ចឹងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមាន3រសជាតិក្នុងហ្នឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូននេះសូមធានាជូនណាតណ្ណផ្លែឈើនេះគឺអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ពិបាកបត់ជើងឬដោកបាក់គាត់បត់ជើងអត់អស់មានខ្លាញ់នៅក្បាលពោះគាត់ធាត់គាត់ចង់ស្រកកលោស្រកក្បាលពោះគឺប្រើតណ្ណផ្លែឈើនេះធានាជូនសុខភាព8ម៉ោងទេក្នុងការប្រើប្រាស់និងទទួលបានសុខភាពគឺស្រួលបត់ជើងរបៀបញ៉ាំសម្រាប់អ្នកដែលគាត់គាត់ចង់ថែរៀងមួយថ្ងៃមកចប់ក្រោយពេលបាយដែលគាត់រៀបគេងណាញ៉ាំហើយដាក់ទឹកមកកៅផងសម្រាប់អ្នកដែលគាត់ចង់ស្រកកលោញ៉ាំព្រឹកមួយល្ងាចពីរក្រោយបាយកន្លះម៉ោងហើយញ៉ាំទឹកក្តៅអ៊ុនៗមួយកៅនិងសម្រាប់អ្នកដែលគាត់ចង់វាថាឲ្យការបត់ជើងស្រួលគាត់អាចញ៉ាំពីរថ្ងៃមកចប់ក៏បានដែរអញ្ចឹងក្នុងមកប្រអប់ធំនេះតម្លៃ25ដុល្លារមាន30កញ្ចប់តូចបងប្អូនទិញ3កញ្ចប់ឡើងទៅគឺនឹងទទួលបានការបញ្ចុះតម្លៃហើយសម្រាប់អ្នកដែលគាត់ចង់ខ្លះជាតំណាងចែកចាយដណ្ដប់ផ្លែឈើពីខាងក្រុមហ៊ុនលោកគ្រូស៊ូសេងហួរគឺគាត់ទិញចាក់ពី10ប្រអប់នឹងទទួលបានតម្លៃចូលជាសមាជិកលក់មានតម្លៃពិសេសជូនអញ្ចឹងសូមតាក់ទងមក inbox page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង page ដើម្បីសួរព័ត៌មានបន្ថែមថ្ងៃនេះលោកខ្ញុំមានប្រម៉ូសិនជាច្រើនសម្រាប់ផលិតផលនៅក្នុងក្រុមហ៊ុនលោកគ្រូសុបារ៉ាស៊ូសេងហួរគឺមានប្រម៉ូសិនពិសេស1ថែម2 2ថែម4នឹងមានតាំងពីស្រាសុបារ៉ាមេឃេងសារាយសម្បត្តិ spirulina មានអាសិតបរានមេឃេង100គុណតណាប់ផ្លែឈើសម្បូរដល់ការបត់ជើងស្រកកលោស្រកបាពោះមានតែសុខភាពកាហ្វេសុខភាពគឺយើងមានប្រផុសជាច្រើនហើយពិសេសគឺក្រុមហ៊ុនធ្វើការបន្ថែមប្រម៉ូសិនជាច្រើនទៅដល់បងប្អូនលើកទឹកចិត្តទាំងអតិជនចាស់និងអតិជនថ្មីដើម្បីឲ្យបងប្អូនកាន់តែទទួលបានអត្ថប្រយោជន៍ច្រើនខាងក្រុមហ៊ុនរួមទាំងគុណភាពនិងតម្លៃក្រុមហ៊ុនសូមធានាជូនគាំទ្របទផលខ្មែរសូមគាំទ្រដល់ក្រុមហ៊ុនលោកគ្រូអសរបារាស៊ូសេងហួរជូនពរបងប្អូនមានសុខភាពល្អនិងជាពីជំងឺគ្រប់ក្រុមគ្រួសាររកទទួលទានបានគ្រប់គ្រប់អសរបារាគុណយ៉ាងប្រភេទចំណងឈើនិងប្រភេទស្រាគឺមានអត្ថប្រយោជន៍យ៉ាងខ្លាំងគឺសម្រាប់ជួយទៅដល់សុខភាពលោកអ្នកដែលអត់មានកូនជួយឲ្យលោកអ្នកមានកូនតាមប្រាថ្នាក្នុងរយៈពេលកន្លងខែទៅខែនោះគឺបានដំណឹងល្អយ៉ាងពិសេសហើយមិនត្រឹមតែប៉ុណ្ណោះអត់ជួយកែរូបទូទៅដូចជារឿងដងបាតក្នុងផ្អែមសម្លាក់លើសឈាមខ្លើមតិចតឹករបែងសួតស្លាប់មួយចំនួនខ្លួនលើសឈាមរ៉ាំរ៉ៃទឹកនោមផ្អែមទឹកនោមប្រៃគឺយើងពិតជាអាចជួយលោកអ្នកបានក្តីសង្ឃឹមចុងក្រោយតែមួយទឹកមានសារៈប្រយោជន៍ណាស់សម្រាប់ជីវិត 75% បើលោកអ្នកមិនបានហូបទឹកដែលជួយសុខភាពសូមកុំហូបទឹកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពហូបទឹកដែលមានជាតិរ៉ែនិងអុកស៊ីហ្សែនគឺជាទឹកដែលជួយព្យាបាលជំងឺកាន់តែងាយស្រួលលោកអ្នកអាចផលិតទឹករ៉ែហូបខ្លួនឯងនៅផ្ទះបានចំណេញទាំងពេលវេលានិងថវិកាមិនចាំបាច់ដាំទឹកហូបមិនចាំបាច់ទិញទឹកសុទ្ធមិនចាំបាច់ប្រើភ្លើងលោកអ្នកគ្រាន់តែតបចុះជាមួយនឹងប្រព័ន្ធទឹកស្អាតជាការស្រេច6ខែទើបធ្វើការដូរតម្រង់ជិះម្ដងពិតជាចំណេញមែនតើទឹកត្រូវបានហូបកាត់ច្រោះបំពង់5ដែលនាំឲ្យទឹកខ្លាចជាទឹកដែលមានប្រយោជន៍និងសារៈសំខាន់បំផុតសម្រាប់សុខភាពនិងគ្រប់គ្រួសារលោកអ្នកប្រើប្រាស់ដោយសេរីដាំស្លោហូបចុកនិងប្រើប្រាស់គ្រប់តម្រូវការមានលោកនៅក្រុមហ៊ុនលោកគ្រូស៊ូសេងហួរនិងតំណាងចែកចាយទូទាំងប្រទេសតម្លៃពិសេសត្រឹមតែ150ដុល្លារក្នុងមួយគ្រឿងនិងបន្ថែមជូនជាមួយនឹងតម្រងមួយឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈផេកតរឬក៏អាចតាក់ទងលេខទូរស័ព្ទនៅខាងក្រោមនេះម៉ាសាសារាយសមុទ្រ spirulina យើងហៅថា spirulina powder អញ្ចឹងវាជាប្រភេទសារាយសមុទ្រទឹកភេទម៉ាសាយើងផលិតមកនេះវាស្រួលក្នុងការប្រើប្រាស់ឆុងជាហូបក៏បានយកមកលាយទឹកលាបមុខក៏បានដែរយើងធ្វើជាម៉ាសឬក៏ scrub សារាយសមុទ្រ spirulina ធម្មជាតិសត្វហូបក៏បានលាបក៏បានគឺវាពិតជាធម្មជាតិពិតៗដែលវាអត់ធ្លាប់មាននៅក្នុងពិភពគ្រឿងសម្អាងគឺធានាបានថាធម្មជាតិអត់មានផលប៉ះពាល់ទេណាអ្នកដែលចូលចិត្តផាត់មុខរាល់ថ្ងៃឬក៏គាត់ត្រូវការតម្រូវការផាត់មុខរាល់ថ្ងៃប្រើម្សៅប្រើអីយូយូគីមីវាស្ដាងស្បែកមុខវាប៉ះពាល់ដល់ស្បែកមុខ
វាអាចស៊ីមុខស៊ីអីចឹងទៅចាអញ្ចឹងដើម្បីជៀសវាងបញ្ហាអស់ទាំងនេះឬក៏ឲ្យមានបញ្ហាកើតមុនសម្រាប់អ្នកដែលមិនទាន់កើតមុនកាលណាមុខយើងត្រូវកលីដីត្រូវអីទៅឬក៏ត្រូវកម្ដៅខ្លាំងក៏វាមានបញ្ហាដែរឡើងក្រហមឡើងអីត្រូវកលីដីវាកើតទៅជាមុនកាលណាយើងលាងសម្អាតអស់ស្អាតអញ្ចឹងមានម្សៅស្ព្រូណានៅក្នុងផ្ទះហ្នឹងដូចមានម៉ាស់ឬក៏ស្ក្រាប់ស្ព្រូណានេះមុនគេងយើងដួសចេញពីកប៉ុងហ្នឹងមកល្មមមកទុកមកលាយទឹកដោះគោឆៅលាយជាមួយម្សៅក្បាលល្មៀតលាយជាមួយទឹកខ្មុំបន្តិចហើយមានរ៉ៃប្រេនដូចបានប្រាប់អញ្ចឹងយករ៉ៃប្រេនមកច្របាច់ចូលមកតំណក់ពីតំណក់អញ្ចឹងទៅយកមកលាបលើមុខរាល់ថ្ងៃមុនគេងលាបទុកឲ្យវាស្ងួត15នាទីលាងមុខចេញមិនបាច់លាងនឹងសាប៊ូទេពេលដែលងូតទឹកដោះមុខជាមួយនឹងហ្វូមលាងមុខសាប៊ូលាងមុខហើយចាំបិទស្ពីរ៉ូណាហើយលុបជាមួយទឹកធម្មតាទៅទៅនេះបានណាស្បែកមុខនឹងឃើញភ្លឺថ្លាភ្លាមភ្លាមបតង់ស្បែកមុខជួយស្បែកមុខគឺយើងតង់ភ្លឺរលោងតែមានបញ្ហាជ្រួញដកខ្មៅក្រហមក៏ទុយផ្នែកក្រហមផ្នែកគឺវាជួយបញ្ហានេះបំបាត់ម្ដងទីដងទីអ្នកមានបញ្ហាមុនបើមិនទាន់កើតមុនវាការពារមិនឲ្យកើតមុនព្រោះកាលណាយើងបិទរងថ្ងៃទៅគឺវាបឺតយកអាជាតិកលីដីគីមីនៅលើមុខតែប្រហែលបឺតចេញទាំងអស់ដើម្បីផ្សះនៅលើមុខណាញ៉ាំចូលក្នុងខ្លួនណាប្រភេទក្រពះញ៉ាំវាផ្សះខាងក្នុងអាម្សៅនេះវាលាបខាងក្រៅឲ្យឆាប់ជាអ្នកមានបញ្ហាមុនហើយវាជួយព្យាបាលម្ដងបន្តិចម្ដងបន្តិចសម្រាប់តែស្នាមមុនជាប់ក៏វាជួយនេះជាប់ឈាមជាប់អីញ៉ាំខាងក្នុងព្យាបាលខាងក្រៅទៀតអញ្ចឹងប្រសិទ្ធភាពលឿនណាស់ណាម្សៅស្ពីរ៉ូណានេះមានតម្បៅយកម្សៅ100លើតម្បៅក៏បាត់ណាមានបញ្ហាឈឺថ្មញតម្បៅគ្រប់ប្រភេទតម្បៅល្មមនៅលើស្បែកកលក្សីស្បែកលាបទឹកលាបក៏បកកែសម្រាប់តអ្នកជ្រុះសក់តែគាត់ជ្រុះសក់គាត់តប៉ែចេះយកម្សៅនេះយកមកលាបទឹកមកយកមកលាបលើកន្លែងតំបន់តប៉ែទាំងដុសសក់ញ៉ាំហើយលាបណាឆុងទឹកញ៉ាំក៏បានឬក៏ទុកលាបទុកអីក៏បានញ៉ាំជាក្របគាត់លាបលើកន្លែងសក់តប៉ែទាំងដុសសក់យកលាបយកកុលកុលសក់ធ្វើឲ្យសក់ហ្នឹងដុសមកល្អជាបាបញ្ហាសក់ខូចខូចរសាលេងពណ៌សក់ច្រើនគៀបកັບច្រើនអីចឹងណានិយាយថាប្រយោជន៍វាច្រើនមែនទែនស្ពីរ៉ូលីណានេះអញ្ចឹងបងប្អូនកុំភ្លេចណាស្ពីរ៉ូណាភេទម្សៅនេះគឺល្អខ្លាំងមែនទែនកូនតូចៗតែគាត់អត់ចង់ញ៉ាំស្ពីរ៉ូណាគ្រាប់ឆុងទឹកឲ្យគាត់ញ៉ាំទៅល្អណាស់សម្រាប់សុខភាពអត្ថប្រយោជន៍ច្រើនមហាសាលម្សៅស្រាលសម្រាប់ស្ពីរ៉ូលីណាដូចង់លម្អិតវាអញ្ចឹងទៅឲ្យមួយកប៉ុងនេះមាន100ក្រាមមួយកប៉ុង11ដុល្លារតម្លៃវាមកពេញមួយខ្លង100ក្រាម11ដុល្លារពេញ3ខ្លងថែមជូនខែ1បាន4ខ្លងទិញ5ខ្លងខែ2បាន7ខ្លងបងប្អូនទិញ10ខ្លងខែ7ខ្លងអញ្ចឹងបាន17ខ្លងទិញ20ខ្លងខែជូន5 10ខ្លងអញ្ចឹងសរុបបានដល់35ខ្លងណាអញ្ចឹងទិញច្រើនការខែជូនច្រើនតម្លៃចុះតាមនឹងបងប្អូនអាចយកទៅលក់យកអីបានណាតម្លៃសមរម្យ100ក្រាមចុះអង្គសមបើយកមកលាបតាមមុខអីតិចតួចទេគឺប្រើបានយូរណាស់ម្សៅស្ពីរ៉ូណានេះបើកមកហត់ទៅក្លិនសារាយសុខស្អាតហ្មងណាក្លិនសារាយនៅសមុទ្រសុខស្អាតតែម្ដងនេះហើយចង់ជំរាបថាអាក្របនឹងម្សៅដូចគ្នាទេគ្រាន់តែនេះយើងកំងមកឲ្យពីរោងចាក់ឲ្យគាត់កិនឲ្យជាម្សៅអញ្ចឹងមុននឹងចេញជាក្របគឺវាមកជាម្សៅសិនហើយបានគេផលិតទៅជាក្របផ្សេងអញ្ចឹងដូចគ្នាណាអ្នកមានក្របអ្នកមានស្ពីរ៉ូណាប្រភេទក្របចង់យកវាទៅប្រើឲ្យងាយស្រួលយកវាទៅកិនក៏វាដូចគ្នាដែរកិនជាមួយម៉ាស៊ីនទឹកកឡុកយើងនឹងទៅជាស្ពីរ៉ូណាម្សៅដូចគ្នាប្រើបានដូចគ្នាអត់បញ្ហាណាបងប្អូនកុំភ្លេចសួររកស្ពីរ៉ូណាប្រភេទម្សៅឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលោកឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុនសហការឧបត្ថម្ភដោយប្រព័ន្ធសើចរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូអសបរានស៊ូសេងហួរដែលមានលក់ជាមួយនឹងអសបរាននិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ09939046291095ក្រេ291ចា៎នាងខ្ញុំតំណាងចែកចាយអសតបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងអសតបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រង់ភូមិបលាំងស្រុកបារាយខេត្តកំពង់ធំនាងខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូអសតបុរាណស៊ូសេងហ៊ូមានលក់អសតបុរាណនិងអាហារបំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួរជារៀបសួរនាងខ្ញុំធីតាជាសាខារបស់លោកគ្រូអសតបានសួរសេងហួរដែលមានលក់អសតបរ៉ែននិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទ
ផ្ទះលេខ 76C ផ្លូវ 36 សូនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ